សូមស្វាគមន៍សាស្ត្រាចារ្យថ្មីមកកម្មវិធីបីនៃការផ្សព្វផ្សាយព័ត៌មានអំស្រាអេនអិននៅក្នុងវេទិកាបីពីកម្មវិធីតែងតែបង្ហាញចំណុចនេះនៅបទយូកាឬក៏បទសម្ភារពិសេសប្រចាំថ្ងៃនៅថ្ងៃនេះយើងមានបទយូកាស្ដីអំពីពិព័រណ៍បច្ចេកវិទ្យាព័ត៌មាននិងអេឡិចត្រូនិកចង់ដឹងអត្ថន័យនិងខ្លឹមសារយ៉ាងណាគ្រូបញ្ជាក់លោកអ្នកតាមដានទស្សនាពីកម្មវិធីយើងដូចតទៅ ពិព័រណ៍បច្ចេកវិទ្យាព័ត៌មានវិទ្យា ការទីដែលនិយាយតទៅពីបច្ចេកវិទ្យាទំនើបទំនើបបីថ្ងៃគឺថ្ងៃសុកសៅអាទិត្យពួរការតាំងពីពណ៌នេះគឺយើងមកចូលរួមទាំងបីថ្ងៃតែម្ដងគឺចាប់ពីថ្ងៃទី14ដល់ថ្ងៃទី16ហើយកម្មវិធីនេះគឺជាការសាងអំពើបច្ចេកវិទ្យាសម្រាប់ប្រទេសកម្ពុជាយើងព្រឹត្តិការណ៍ការតាំងពីពណ៌នេះមានក្រុមហ៊ុនប្រមាណជា40ប្រាំបួនដែលបានចូលរួមក្នុងការដាក់តាំងបង្ហាញផលិតផលនិងបច្ចេកវិទ្យាចុងក្រោយរបស់ពួកគេ ខ្ញុំបាទឈ្មោះប្រាក់កសលគឺជាប្រដាប់នៃជើងរបស់ក្រុមហ៊ុនខេត្រឯងការវិវត្តថ្ងៃនេះមានអតិថិជនចូលមកលេងច្រើនរួយស្តង់របស់យើងខ្ញុំមានហុកវីឡៃស្តង់ផ្សេងៗរួយយើងមានចែកជាច្រើនផ្នែកដូចផ្នែកខាងមុខជាផ្នែកលក់ផលិតផលផ្នែកខាងឆ្វេងដៃនេះគឺអ្នកចូលជាមួយនឹងហ្គេមនេះអញ្ចឹងអតិថិជនអាចលេងហ្គេមដើម្បីឆ្លងរង្វាន់នេះដំបូងហើយផ្នែកខាងនេះគឺយើងផ្នែកគេហៅ solution tool ហើយយើងមានជា entertainment zone ដែលយើងអាចសាកល្បងជាមួយនឹងបច្ចេកវិទ្យាក៏ដូចជាផលិតផលរបស់ស្មាតហ្វូននេះនៅបូដែរបាទខ្ញុំឈ្មោះហៀងឈុនហេងសប្ងៃនេះខ្ញុំធ្វើការនៅក្នុងក្រុមហ៊ុន WNH នៅក្នុងតំណែងជា technical ក៏ដូចជា DJI ដែលមានElectroCopter សម្រាប់ថតនៅលើអាកាសហើយនឹងElectronic Stabilizer ដែលយើងដាក់កាមេរ៉ាទៅក្រុមហ៊ុនវិញយោហើយនឹងផលិតផលផ្សេងៗទៀតបាទខ្ញុំបាទឈ្មោះគង់ច័ន្ទសិហាគឺជាសែអេសិកទីក្នុងក្រុមហ៊ុន GGA for LTD គឺរបស់យើងខ្ញុំបាននាំផលិតផលជាច្រើនហើយជាផលិតផលដែលទំនើបទាន់សម័យចុងក្រោយជាពិសេសគឺថ្ងៃនេះគឺយើងមានយកខាងទូរទស្សន៍មានម៉ាស៊ីនត្រជាក់ទូបោកជាមួយនឹងទូទឹកកកហើយជាមួយនឹងក្រុមហ៊
ើនគឺជាសិស្សនិស្សិតដែលរៀននៅផ្នែកដែលតាក់ទងជាមួយនឹងវិស័យព័ត៌មានវិទ្យាខ្ញុំបានឈ្មោះសុផាងខ្ញុំមកពីសាលា Norton ខ្ញុំឯបានរត់មកវិស័យសកលវិទ្យាល័យ Norton រៀនឆានទី4នៃផ្នែកកុំព្យូទ័រនេះជាមិត្តពីអបងខ្ញុំកត្រាគ្រាប់បានចូលរួមកម្មវិធីពីមុនមកដែរកម្មវិធីពីមុនកាតាវត្តមុនវាគាត់ថាជាជាជាមួយវាជឿនលឿនណាស់គាត់ថាវាមិនទាន់មានការអភិវឌ្ឍខ្លាំងឥឡូវចាក់ជាការរីចម្រើនខ្លាំងវាធ្វើឲ្យយើងមនុស្សយើងធ្វើអ្វីដល់ធ្វើស្រួលដល់ប្រើប្រាស់ចាក់ជាទាំងអស់ការតាំងពិព័រណ៍នេះពិតជាមានសារៈសំខាន់និងមានអត្ថប្រយោជន៍ទាំងក្រុមហ៊ុននានាដែលបានយកផលិតផលរបស់ខ្លួនយកមកដាក់តាមហាងទៅដល់អតិថិជនដែលអ្នកដែលបានចូលរួមពួកគេអាចស្វែងយល់នៅអ្វីដែលជាបច្ចេកវិទ្យាថ្មីថ្មីនិងចុងក្រោយរបស់ក្រុមហ៊ុនទាំងនោះបានផងដែរបាទការរៀបចំឲ្យមានការតាំងពិព័រណ៍ខាងបច្ចេកវិទ្យាថ្ងៃនេះគឺពិតជាល្អដើម្បីជំរុញឲ្យក្រុមហ៊ុនក៏ដូចជាដែលយើងមានផលិតផលថ្មីថ្មីក្នុងការដាក់បង្ហាញជូនអតិថិជនហើយក៏ដូចជាធ្វើឲ្យវិស័យបច្ចេកវិទ្យាក្នុងស្រុកខ្មែរយើងមានការអភិវឌ្ឍទៅមុខដើម្បីមានការធ្វើវិស័យកាន់តែច្រើនការតាំងពិព័រណ៍នេះគឺពិតជាល្អណាស់សម្រាប់សិស្សានិស្សិតដែលកំពុងសិក្សានៅយុគសម័យនេះថាវាគឺជាសម័យបច្ចេកវិទ្យាដ៏ទំនើបដូច្នេះគឺថាការធ្វើនេះគឺល្អមែនទែនសម្រាប់ការតាមបង្ហាញថ្ងៃនេះខ្ញុំយល់ឃើញថាគឺជាការល្អមែនទែនទីមួយគឺយើងអាចបង្ហាញនៅ branding របស់ LG ដែលជា branding មួយដែលកំពុងតែមានការចាប់អារម្មណ៍ទទួលស្គាល់ពីសំណាក់អតិថិជនទាំងអស់ហើយជាពិសេសគឺយើងបានធ្វើ promotion ជាមួយអ្នកអតិថិជនរួមជាមួយនឹងការបង្ហាញនៅបច្ចេកវិទ្យាល្អល្អជាពិសេសគឺបច្ចេកវិទ្យាចុងក្រោយរបស់ LG តែម្ដងគឺថាកម្មវិធីនេះវាល្អវាអាចតាក់ទងនឹងចាយវិជាដល់មិនមិនជាណាមួយវាតាក់ទងនឹងជំនាញរបស់ខ្ញុំតាមម្ដងគឺចាយវិជាតាមម្ដងហើយវាប្រកបជា idea មិនមិនជា concept ហើយវាហ្នឹងហើយបងចង់ថ្លៃអ
ការយេសេសគឺមានការ discount ច្រើនចំពោះការទិញតម្លៃបើសិនជាមានកម្មវិធីនេះម្ដងទៀតខ្ញុំនឹងប្រកាសជាមកម្ដងទៀតបាទប្រកាសណាក្រុមហ៊ុន LG គឺប្រកាសជាមានការតាំងបង្ហាញជួយនឹងចូលរួមជាបន្តបន្តទៅទៀតពីព្រោះអីខាងក្រុមហ៊ុនយើងតែងតែផ្ដល់ជូននៅការបញ្ចុះតម្លៃនិងការលើកទឹកចិត្តជូនដល់អតិថិជនគ្រប់ប្រភេទទាំងអស់ជាពិសេសគឺយើងចង់បង្ហាញនៅ branding របស់ LG ដែលកំពុងតែទទួលស្គាល់ផងដែរតែមានការថែពណ៌នេះឆ្នាំក្រោយទៀតក្រុមហ៊ុនវីដេអូនឹងចូលរួមទៀតដើម្បីចែកម្លាយរបស់វិសោថ្មីក៏ដូចជាផលិតផលថ្មីថ្មីទៅកាន់ទីផ្សារបាទអរគុណអរគុណព្រមទស្សនិកជនជាទីគោរពនៃជាទីមេត្រីលោកអ្នកទើបតែបានទស្សនាបទយកាប្រចាំថ្ងៃពីកម្មវិធីបណ្ដាញព័ត៌មានអប្សរា NN ពីកម្មវិធីនិវៈក្រោយនឹងបង្ហាញជូននៅព័ត៌មានផ្លែកព័ត៌មានកន្លឹះឬក៏ព័ត៌មានតេតងទៅនឹងបច្ចេកវិទ្យាវិញម្ដងក៏ប៉ុន្តែនៅពេលនេះយើងខ្ញុំទាំងពីរនាក់សូមពេលអនុញ្ញាតសម្រាប់បន្តិចសិនចា៎ព្រមទស្សនិកជនជាទីគោរពនិងជាទីមេត្រីនេះគឺជាវគ្គទី4ហើយក៏ជាវគ្គចុងក្រោយនៃការផ្សាយផ្ទាល់កម្មវិធីបណ្ដាញព័ត៌មានអប្សរា NN សម្រាប់ថ្ងៃនេះនៅក្នុងវគ្គនេះយើងខ្ញុំតែងតែជម្រាបជូនអំពីព័ត៌មានផ្លែកព័ត៌មានកន្លឹះឬក៏ព័ត៌មានទាក់ទងទៅនឹងចែកកម្មវិធីផ្សេងផ្សេងថ្ងៃនេះខ្ញុំបានមានព័ត៌មានផ្លែកមួយគឺទាក់ទងទៅនឹងសត្វឆ្មាគឺសត្វឆ្មាមួយក្បាលគឺអាចជិះបន្ទះក្តារ skateboard ដូចជាមនុស្សដែលអាចជិះផងដែរជាទូទៅបន្ទះក្តារឬក៏ skateboard ត្រូវបានជិះលេងដោយមនុស្សក៏ប៉ុន្តែឆ្មានេះគឺមិនចាញ់មនុស្សឡើយគឺថាវាមានសមត្ថភាពពិសេសដែលអាចជិះក្តារ ski មិនខ្លាចរអាសូម្បីតែបន្តិចហើយអាចលេង style បត់បែនយ៉ាងល្អទៀតផងឆ្មាមួយនេះគឺមានឈ្មោះថា Ditga នៅក្នុងវីដេអូខ្លីនេះគឺបានបង្ហាញអំពីសកម្មភាពរបស់ឆ្មាមួយក្បាលដែលកំពុងតែជិះក្តារ ski បាទយ៉ាងស្ទាត់ជំនាញហើយមើលទៅលេង style គឺមិនចាញ់មនុស្សប្រមាណនោះទេវីដេអូដែលមានរយៈពេល72នាទីនេះត្រូវបានគេដាក់បង្ហោះចូលទៅក្នុងគេហទំព័រ YouTube កាលពីថ្ងៃទី13កន្លងទៅដែលមានអ្នកចូលទៅទស្សនាគឺមានដល់ទៅជាង 200,000 ដងនិងមានអ្នកចូលចិត្តជាង 2,000 នាក់ចា៎បើមើលទៅគួរឲ្យស្រឡាញ់មែនតើណាបាទចា៎ហើយបញ្ចប់ពីព័ត៌មានផ្លែកនាងខ្ញុំបន្តជំរាបជូននៅកលឺជំនេះដឹងថ្ងៃនេះបណ្ដាញព័ត៌មានអប្សរា NN សូមលើកយកអាហារដែលជំនួយទៅដល់ភ្នែកទី1នោះគឺការ៉ុតការ៉ុតត្រូវបានគេដឹងជាយូរមកហើយថាពួកវាគឺជាអាហារសម្រាប់បំពន់ទៅដល់ក្រពះភ្នែកដោយសារតែវាមានផ្ទុកនៅសារជាតិវីតាមីន A ដ៏ច្រើនទី2គឺផ្លែប័រផ្លែប័រគឺជាប្រភេទអាហារម្យ៉ាងក្នុងចំណោមពពុះអាហារដែលសម្បូរទៅដោយសារជាតិបំពន់ជាច្រើនដូច្នេះវាគ្មានអ្វីចម្លែកនោះទេដែលថាពួកវាពិតជាមានភាពអស្ចារ្យចំពោះសុខភាពក្រពះភ្នែកទី3ចុងក្រោយគឺសុទ្ធសុទ្ធពិតជាប្រភពដ៏ប្រសើរបំផុតនៃពពុះសារជាតិបំពន់សម្រាប់សុខភាពមានដូចជាវីតាមីន A ស៊ីនលូតេនលេស៊ីស៊ីនវីតាមីន B12 វីតាមីន D និងសេសតេនជាដើមចាអាហារ3ប្រភេទដែលជំនួយទៅដល់ក្រពះភ្នែកនោះគឺមានសុទ្ធផ្លែប័រនិងការ៉ុតបាទសង្ឃឹមថានឹងជាព័ត៌មានដែលមានអត្ថប្រយោជន៍សម្រាប់ប្រិមត្តទស្សនិកជនរបស់កម្មវិធីបណ្ដាញព័ត៌មានអប្សរា NN គិតថាការផ្សាយផ្ទាល់រយៈពេល1ម៉ោងនៃកម្មវិធីនៅថ្ងៃនេះក៏បានឈានមកដល់ទីបញ្ចប់ហើយយើងខ្ញុំក៏សូមគ្រប់ថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតសម្រាប់លោកអ្នកដែលបានចំណាយពេលវេលាដ៏មានតម្លៃទស្សនាកម្មវិធីបណ្ដាញព័ត៌មានអប្សរា NN របស់យើងខ្ញុំតាំងពីដើមរហូតដល់ចប់ក៏ដូចជាតែងតែនិយមទស្សនាកម្មវិធីនេះដែលតែងតែផ្សាយជូនផ្ទាល់គឺចាប់ពីវេលាម៉ោង 12:30 នាទីរហូតដល់ម៉ោង 13:30 នាទីថ្ងៃត្រង់ជារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រហើយខ្ញុំបាទក៏សូមគ្រប់ថ្លែងអរគុណផងដែរសម្រាប់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺបណ្ដាក្រុមហ៊ុនទាំងអស់ក៏សូមជូនពរឲ្យអាជីវកម្មរបស់លោកអ្នកកាន់តែដំណើរការរលូនទៅមុខបន្តទៀតផងដែរបាទចា៎នាងខ្ញុំក៏សូមអរគុណទៅដល់សំអាងការស្រុនលីដែលបានផាត់មុខធ្វើសក់សម្រាប់នាងខ្ញុំផងដែរហើយលោកអ្នកសូមបញ្ជាក់ថាលោកអ្នកក៏អាចទស្សនាការផ្សាយផ្ទាល់នៃកម្មវិធីយើងឡើងវិញដែលគ្រាន់តែចូលទៅកាន់គេហទំព័រយើងគឺ www.ann.com.kh នៅលើគេហទំព័រមួយនេះមានព័ត៌មានថ្មីថ្មីទាន់ហេតុការណ៍ដែលកើតមាននៅទូទាំងព្រះរាជាណាចក្រកម្ពុជាដែលមានសហការីយើងចាំអាប់ឡូតបញ្ចូលផងដែរបាទជាការប៉ុណ្ណាហើយកម្មវិធីបណ្ដាញព័ត៌មានអប្សរា NN របស់យើងខ្ញុំនឹងវិលមកជួបលោកអ្នកជាថ្មីនៅថ្ងៃស្អែកគឺចាប់ពីវេលាម៉ោង 12:30 នាទីថ្ងៃត្រង់នៅពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអរគុណនិងសូមគោរពលា